Today pretty much YouTube ទាំងអស់គ្នានៅក្នុងវីដេអូនេះផងដែរខ្ញុំចង់លើកយកបទពិសោធន៍របស់ខ្ញុំផ្ទាល់តែតជាមួយនឹង YouTube ដើម្បីចែករំលែកទៅដល់ទស្សនិកជនឬក៏ដូចជាអ្នកទាំងអស់គ្នាផងដែរហើយដូចដែលអ្នកទាំងអស់គ្នាបានឃើញហើយនៅលើ cover វីដេអូរបស់ខ្ញុំគឺខ្ញុំដាក់ថា4ចំណុចសំខាន់ដែលអ្នកទាំងអស់គ្នាគួរតែយល់ដឹងមុនពេលចាប់ផ្ដើម YouTube អូខេប៉ុន្តែ4ចំណុចនេះខ្ញុំជឿថាវាមិនមែនតែសម្រាប់អ្នកដែលគាត់អត់ទាន់បានចាប់ផ្ដើមទេគឺអ្នកដែលគាត់ចាប់ផ្ដើមហើយក៏គួរតែខ្ញុំគិតថាវីដេអូនេះគឺពិសេសខ្លាំងមែនទែនសម្រាប់អ្នកទាំងអស់គ្នាមិនមែនតែអ្នកដែលថ្មីទេអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងនឹងចាប់ផ្ដើមជាមួយនឹងចំណុចទី1អូខេអញ្ចឹងចំណុចទី1គឺតកតងជាមួយនឹង content ហ្នឹងគឺសំដៅទៅលើវីដេអូប្រភេទវីដេអូដែលអ្នកចង់ធ្វើអញ្ចឹងសម្រាប់ content គឺឧទាហរណ៍បាទឧទាហរណ៍បើសិនជាអ្នកទាំងអស់គ្នាចង់បង្កើត channel មួយហើយគិតថានឹងធ្វើតកតងជាមួយនឹងម្ហូបអញ្ចឹងត្រូវ make sure ថានៅក្នុង channel ហ្នឹងគឺតកតងជាមួយនឹងម្ហូបទាំងអស់អូខេផលិតផលម្ហូបរបៀបធ្វើម្ហូបលក្ខណៈថាញ៉ាំជាប្រចាំថ្ងៃជាប្រចាំសប្តាហ៍ប្រចាំខែប្រចាំឆ្នាំឬក៏ម្ហូបពិសេសសម្រាប់ប្រទេសនេះឬក៏របស់ប្រទេសនេះរបស់ប្រទេសនេះមួយអូខេអញ្ចឹងធ្វើម៉េចឲ្យវាតាក់ទងគ្នាបាទធ្វើម៉េចឲ្យ YouTube មានន័យថា account មួយហ្នឹងគឺបើសិនជាខ្ញុំជាអ្នក subscriber វិញខ្ញុំ subscribe channel ហ្នឹងគឺខ្ញុំចង់ដឹងថាអូខេតើមានថ្មីទៀតតើមានថាម្ហូបអីទៀតពី account មួយហ្នឹងអូខេអញ្ចឹងកុំ mix up កុំអូខេថ្ងៃហ្នឹងលេងបរោះម្ហូបស្អែកឡើងបរោះកូនថ្ងៃយំថ្ងៃស្អែកឡើងបរោះតើតើជាមួយក្មេងជីកង់ស្អែកឡើងលេង game ស្អែកឡើងលេងអីផ្សេងអញ្ចឹងធ្វើឲ្យ YouTube មួយហ្នឹងគឺពុកពេញទៅដោយប្រធានបទផ្សេងគ្នាឬក៏ខុសគ្នាដែលទស្សនិកជនគាត់អត់អាចមានន័យថា expect បានថានឹងវីដេអូអីទៀតអូខេអញ្ចឹងធ្វើអ្វីដែលគេអាចនឹងថាយ៉ាងហោចណាស់គេដឹងថាអូខេ tip មកទៀតហើយកលឹះសំខាន់មកទៀតហើយពីគាត់មួយហ្នឹងគឺគាត់មួយនេះអូខេអញ្ចឹងធ្វើម៉េចដើម្បីឲ្យគេដឹងអញ្ចឹងគឺ content សំខាន់ខ្លាំងមែនតើអូខេបើអ្នកទាំងអស់គ្នាមកមើលលើ YouTube របស់ខ្ញុំវិញគឺភាគច្រើនគឺខ្ញុំធ្វើតែតជាមួយនឹង technology វីដេអូរបស់ខ្ញុំទាំងអស់គឺតែតជាមួយ technology គឺខ្ញុំបរៀនតែតជាមួយនឹងរបៀប download YouTube របៀប download YouTube នៅលើទូរស័ព្ទដៃរបៀប download YouTube នៅលើ computer Windows ឬក៏ Mac របៀប install software ហើយជាពិសេសនោះគឺតែតជាមួយនឹងកម្មវិធីដែលខ្ញុំ review និយាយថាខ្ញុំយកវាមកប្រើហើយខ្ញុំបញ្ចេញមតិយោបល់វិញថាតើកម្មវិធីមួយហ្នឹងវាមិនដែរវាល្អប៉ុណ្ណាហើយគួរតែទិញវាអត់ឬក៏ប្រើវាអត់អូខេសម្រាប់អ្នកដែលប្រើ Mac ក៏ប្រើ Windows អូខេអញ្ចឹងជា content អូខេ content ទី1ចំណុចទី1សំខាន់គឺ content អូខេចំណុចទី2អូខេចំណុចទី2គឺតកតងជាមួយនឹង language អូខេភាសាអញ្ចឹងភាសាគឺវាសំខាន់ខ្លាំងមែនតើតើអ្នកទាំងអស់គ្នាចង់និយាយភាសាអីជាភាសាអង់គ្លេសជាភាសាចិនជាភាសាខ្មែរឬក៏ជាភាសារបស់ខ្លួនឯងអូខេអញ្ចឹងវាសំខាន់ត្រង់ថានៅពេលដែលយើងនិយាយភាសាឧទាហរណ៍និយាយភាសាជាភាសាអង់គ្លេសអញ្ចឹងនៅពេលដែលនិយាយជាភាសាអង់គ្លេសគឺ audience អូខេទស្សនិកជនដែលយើងប្រមូលបានគឺមកពីគ្រប់ប្រទេសបាទឧទាហរណ៍ប្រធានបទទាក់ទងជាមួយនឹងការប្រើប្រាស់ computer មួយអូខេដែលនិយាយជាភាសាអង់គ្លេសអញ្ចឹងសួរថាបើខ្ញុំមកពីខ្មែរខ្ញុំមើលយល់អត់យល់ចុះបើខ្ញុំមកពីប្រទេសដទៃអាមេរិកមើលយល់អត់យល់កាណាដាមើលយល់អត់យល់អូស្ត្រាលីមើលយល់អត់យល់អញ្ចឹងមានថាលើពិភពលោកគឺគេមើលយល់មើលវីដេអូមួយហ្នឹងគឺយល់ដោយសារតែវីដេអូមួយហ្នឹងគឺប្រើ international language អូខេអញ្ចឹងភាសាក៏សំខាន់ដែរអូខេ so ចំណុចទី3គឺតកតងជាមួយនឹង audience អូខេទស្សនិកជនអញ្ចឹងទស្សនិកជនសំខាន់ខ្លាំងមែនតើអូខេឧទាហរណ៍ទី1តើវីដេអូដែលអ្នកទាំងអស់គ្នាដែលកំពុងតែធ្វើនេះគឺធ្វើឲ្យអ្នកណាគេមើលក្មេងចាស់ឬក៏វ័យកណ្ដាលឬក៏
cha cha xử lý rồi có không may tôi thế anh nói với tệ tôi chúng nó content này ok làm bây reach the đó là audience được tôi sẽ cái chỗ mọi thứ năng ok năng chỉ là một cho nó tiếp biết cứ tệ tôi chúng nó language ok with link cái này bởi nhớ đến with link cái này bọn và show up này bị content bị language từ audience của nó bây giờ dùng produce content tới dùng reach audience không mấy tôi lên game nhưng như chưa tham bởi sẽ dùng lên game chưa bị chạm audience mà dưỡng phải chỉ comment, ok, audience mà dưỡng, tôi này cái chuyện dưỡng phải chỉ comment rồi cầu quay chụp tung rồi cầu năng này lơ chụp tung tịch, ok, phải cho chuyện link game, cho chuyện mơ game, ok, phải cho chuyện mạnh khiอย่างđóที่họ là PUBG rồi cầu Rule of Survival rồi cầu Fortnite, cứ việc phong là vậy, bạn, chẳng những link game mọi ngày, chẳng audience mà dưỡng cứ phải chỉ comment rồi cầu quay cái đàn đi, những audience đến tìm một thì pi cứ đã trong chúng mình ca phát biệt sản trong bên linh hoạt thì pi bên lại chứng bên sẽ như vậy bên chiều sao lễ mình đi thang đi nhung ăn lơ thì họ bị hàng đảo mong chân thì bên sẽ như vậy chiều sao lễ cứ reach the doll everyone in the world chứng nhưng xua tha bao giờ này nhọt cho nên buồn là cái ai mơ video dân ba này mình chẳng ta hay là quay audience sòng khăn ta audience nâng ban đo phong cho class này YouTube channel ok nên cái chi head form môi đại phía trắng nơi trong channel và nhóm chi diêm gì chi rằng để tụi bây nhưng mà mình chỉ native speaker là nói vận tải cô đại bộ nhóm cứ nhóm trong reach the doll everybody ok hai bờ cái từ lơ sẽ thẹt tại quýnh nhưng bằng hai người tổng hợp bán cứ tại tôn chúng mình sẽ thẹt cứ audience một nhóm cứ tràn chỉ cái bóng phốt cứ nơi Americ về nơi dọc mai đấy chứ này là ngọc khơi như tha top country một nhóm cứ audience một nhóm cứ United States và là hỗ trợ một hay pram thì rồi phải pram chục bảy thì rồi India đọc chục bảy thì rồi Philippines pram thì rồi United Kingdom 4.4 thì rồi và Cambodia tapi chục bảy thì rồi tiếng mình đây tha chủng luôn mình nè mơនៅក្នុង YouTube ខ្ញុំទាំងអស់គឺភាគច្រើនបាទមកពីអាមេរិកដោយសារអីពីដើមមកគឺខ្ញុំនិយាយនៅភាសាអង់គ្លេសដោយសារតែ audience អូខេឥឡូវខ្ញុំលើកឧទាហរណ៍ហើយនេះបាន audience សំខាន់ឧទាហរណ៍បើសិនខ្ញុំនិយាយអង់គ្លេសអញ្ចឹងមានន័យថាវីដេអូខ្ញុំគឺ to everybody អូខេអញ្ចឹងបើសិនទៅ everybody everyone នៅលើប្រទេសជុំវិញលើពិភពលោកហ្នឹងអញ្ចឹងណាមានន័យថាវីដេអូហ្នឹងត្រូវបានមើលជុំវិញពិភពលោកឧទាហរណ៍អាមេរិកមើលច្រើនគេអាមេរិកមើលច្រើនអញ្ចឹងនៅក្នុងតំបន់អាមេរិកគឺមានន័យថាពាណិជ្ជកម្មរបស់អាមេរិកគឺវាច្រើនគឺខុសពីនៅស្រុកយើងនៅខ្មែរគឺពាណិជ្ជកម្មអត់សូវមានទេដោយសារតែអត់សូវមានគេផ្សាយអូខេអត់សូវមានគេឲ្យលុយ Google ដើម្បីយកផ្សាយពាណិជ្ជកម្មតែបើសិនជានៅអាមេរិកវិញច្រើនខ្លាំងមែនតើច្រើនខ្លាំងមែនតើហើយពាណិជ្ជកម្មសុទ្ធតែធំល្បីហើយបើសិនជាឧទាហរណ៍មួយទៀតនៅពេលខ្ញុំទៅលេងថៃខ្ញុំធ្លាប់ទៅលេងថៃខ្ញុំធ្លាប់សាកបើកមើលវីដេអូរបស់ខ្ញុំពាណិជ្ជកម្មច្រើនខ្លាំងមែនតើហើយសិលពាណិជ្ជកម្មល្អទៀតអូខេ so ត្រឡប់មកចំណុចទី4ក៏វាជាចំណុចសំខាន់ផងដែរគឺតើតើជាមួយ consistent អញ្ចឹង consistent ហ្នឹងគឺតើតើជាមួយនឹងការបង្ហោះវីដេអូការធ្វើវីដេអូអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថាតើខ្លួនឯងមានពេលវេលាប្រហែលសម្រាប់ធ្វើវីដេអូ YouTube អូខេហើយកំឡុងពេលប្រហែលដែលអ្នកទាំងអស់គ្នាគួរតែបង្ហោះអូខេអញ្ចឹងឧទាហរណ៍បើសិនជាច្បាប់របស់ channel របស់យើងគឺបង្ហោះមួយអាទិត្យម្ដងអូខេអញ្ចឹងមានន័យថាមួយខែយើងមាន4វីដេអូនៅក្នុងហ្នឹងអូខេអញ្ចឹងមួយអាទិត្យម្ដងអញ្ចឹងមួយខែ4វីដេអូអញ្ចឹងបើសិនជាយើងគិតថាត្រូវធ្វើអញ្ចឹងយើងគួរតែធ្វើអញ្ចឹងជាប្រចាំខែអូខេអត់អាចថាអូខេថ្ងៃហ្នឹងទៅនេធ្វើទៅអូខេព្រោះថ្ងៃហ្នឹងថ្ងៃសៅរ៍ដល់ទៅពេលអាទិត្យក្រោយថ្ងៃហ្នឹងថ្ងៃអង្គារធ្វើទៅដោយសារតនេមានត្រូវធ្វើអីផងហ្នឹងគឺជាបញ្ហាដោយសារអីវាអត់ប្រតិកលាគ្នាបើសិនជាខ្ញុំជាទស្សនិកជនដែលខ្ញុំ subscribe channel មួយខ្ញុំត្រូវដឹងថា channel ហ្នឹងគាត់បញ្ចេញវីដេអូថ្ងៃណាខែណាឆ្នាំណាបានខ្ញុំ subscribe ឧទាហរណ៍ខ្ញុំដឹងថាគាត់ហ្នឹងបងឯងចេញមកវីដេអូ
ហើយវីដេអូរបស់គាត់មួយគឺផ្លែកអញ្ចឹងខ្ញុំចាំមើលអូខេឬក៏មួយអាទិត្យគាត់ចេញមួយបាទអញ្ចឹងយើងដឹងហើយអូខេអាទិត្យហ្នឹងដល់ថ្ងៃគាត់ត្រូវចេញនេះអូខេអាទិត្យហ្នឹងថ្ងៃហ្នឹងថ្ងៃហ្នឹងដល់ម៉ោងគាត់ត្រូវចេញនេះអូខេអញ្ចឹងយើងដឹងថាchannel មួយហ្នឹងគឺចេញពីណាអញ្ចឹងដូចគ្នាបើសិនជាយើងជា channel owner វិញយើងត្រូវតែធ្វើអញ្ចឹងវិញដែរដូចគ្នាបើសិនជាច្បាប់របស់យើងគឺមកវីដេអូមួយអាទិត្យធ្វើមួយវីដេអូគឺមួយអាទិត្យធ្វើម៉េច make sure ថាយើងអាច upload one video បានអូខេអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់បទពិសោធន៍របស់ខ្ញុំផ្ទាល់គឺខ្ញុំមួយអាទិត្យឬក៏ពីរអាទិត្យខ្ញុំបង្ហោះមួយវីដេអូទាក់ទងជាមួយនឹង tip ទៅលើទូរស័ព្ទដៃឬក៏ computer អូខេឬក៏កាមេរ៉ាអូខេឬក៏ថតរូបនៅលើ smartphone អ្នកទាំងអស់គ្នាអាចទៅមើលបានវីដេអូពីមុនហើយខ្ញុំរៀនច្រើនមែនទែនបាទទាក់ទងជាមួយនឹងការប្រើប្រាស់ software ឬក៏ apps មួយចំនួនដែលខ្ញុំគិតថាដោយសារតែ channel ខ្លះគាត់បញ្យល់អត់សូវក្បោះក្បាយអញ្ចឹងមើលទៅអត់ចេះដដែលអញ្ចឹងខ្ញុំព្យាយាមមានថារៀនខ្លួនឯងexplore ខ្លួនឯងហើយយកអ្វីដែលខ្ញុំយល់អ្វីដែលខ្ញុំចេះហ្នឹងយកមកចែករំលែកនៅលើនឹងផងដែរនៅលើ channel របស់ខ្ញុំអូខេអញ្ចឹងខ្ញុំសូមសរុបសេចក្តីមកវិញគឺសម្រាប់អ្នកដែលគាត់ចាប់ផ្ដើមធ្វើ YouTube ឬក៏អ្នកដែលចង់ធ្វើម្ដងទៀតគឺមានចំណុច4ធំអូខេ content language audience ហើយនិង consistent អូខេតែកន្លះគ្នាគឺមានថាបើសិនជាមួយអាទិត្យបង្ហោះមួយវីដេអូគួរតែធ្វើអញ្ចឹងរហូតទៅអូខេដើម្បីឲ្យ audience គាត់ expect ថាអូខេដល់ថ្ងៃមើលគាត់នឹងទៀតហើយអូខេអញ្ចឹង4ចំណុចធំដែលខ្ញុំបានចែករំលែកដើម្បីហ្នឹងគឺវាត្រូវបានបញ្ចប់ហើយប៉ុន្តែនៅក្នុងឆ្នាំនេះគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងអំពីគម្រោងធំរបស់ខ្ញុំអ្វីដែលខ្ញុំ plan ហ្នឹងគឺតកតងជាមួយនឹងការបង្រៀនតកតងជាមួយនឹងកាត់វីដេអូដែលមានមិត្តភ័ក្តិខ្ញុំក៏ដូចជាអ្នកដែលនៅក្នុង YouTube ហ្នឹងគាត់ចិត្តតែ message មកពីច្រើនគាត់សូមមកជួយបរៀនតកតងជាមួយកាត់វីដេអូវាកាន់នៅលើ Final Cut Pro ឬក៏ Adobe Premiere អូខេអញ្ចឹងបាទខ្ញុំនឹងរៀបគម្រោងដើម្បីចេញជា episode តកតងជាមួយនឹងការបង្រៀនតកតងជាមួយនឹងការកាត់វីដេអូបាទកាត់វីដេអូនៅលើ Final Cut Pro សម្រាប់អ្នកដែលគាត់ប្រើ Mac ហើយខ្ញុំនឹងព្យាយាមបញ្ចេញវីដេអូតកតងជាមួយនឹងការកាត់វីដេអូនៅលើ Adobe Premiere សម្រាប់អ្នកដែលគាត់ប្រើ Windows អូខេអញ្ចឹង plan ថ្មីរបស់ខ្ញុំនេះសង្ឃឹមថាអ្នកទាំងគ្នាគាំទ្រហើយជួយ subscribe ដើម្បីហើយនឹងដាក់ notification alert ដើម្បីទទួលបានព័ត៌មានទាក់ទងជាមួយនឹងអ្វីដែលថ្មីហើយប្លែកពី channel របស់ខ្ញុំផងដែរបាទសូមអរគុណ